ស្ថានភាពចំនួនទឹកភ្លៀងនៅតាមសណ្ដោដងស្ទឹងព្រៃថ្នោតនៅតែបន្តជន់លិចផ្ទះប្រជាពលរដ្ឋជាច្រើនគ្រួសារក្នុងខណ្ឌដង្កោខណ្ឌកំបូលនិងស្រុកកណ្ដាលស្ទឹងនៃខេត្តកណ្ដាលគណៈអាជ្ញាធររាជធានីនិងមន្ត្រីធនធានទឹកកំពុងធ្វើការកាយប្រឡាយរំដោះទឹកនិងបានជម្លៀសប្រជាពលរដ្ឋចេញពីតំបន់ជន់លិចទាំងនោះទៅកាន់ទីទួលសុវត្ថិភាពជាបណ្ដើរបណ្ដើរហើយមកតាមមន្ត្រីក្រសួងធនធានទឹកនិងអតនិយមបានឲ្យដឹងថាអាយដាមលឹមគិនហោរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអតនិយមបានដឹកនាំក្រុមការងាររបស់ក្រសួងដែលមានអាយដាមច័ន្ទយុធារដ្ឋលេខាធិការអាយដាមម៉ៅហៈប្រធានមុខព្រួយរាជធានីភ្នំពេញលោកប្រធាននាយកដ្ឋានជំនាញទីប្រឹក្សានិងក្រុមមន្ត្រីបច្ចេកទេសក្រសួងចុះពិនិត្យនិងដឹកនាំបញ្ជាការងារអន្តរាគមន៍ផ្ទាល់នៅចំណុចទំនប់បាក់លើសណ្ដស្ទឹងព្រៃថ្នោតត្រង់ចំណុចភូមិកន្ទុយទឹកជាប់ព្រំប្រទល់ភូមិក្រាំងនិងភូមិសាលាសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញចាប់តាំងពីវេលាម៉ោង3ទៀបភ្លឺរហូតដល់រសៀលថ្ងៃពុធទី27ខែតុលាឆ្នាំ2021ជាមួយគ្នានោះក្រុមការងារបច្ចេកទេសក្រសួងបានប្រើប្រាស់គ្រឿងចាក់ធុនធ្ងន់ចំនួន5គ្រឿងដែលខ្សែជាច្រើនរថយន្តសហការជាមួយកម្លាំងបញ្ជាការដ្ឋានកងអង្គរៈសម្ដេចតេជោបញ្ជាការដ្ឋានយុទ្ធភូមិភាគពិសេស706អញ្ញាធមមូលដ្ឋាននិងសាលារាជធានីភ្នំពេញកំពុងបន្តការងារអន្តរាគមន៍យ៉ាងសកម្មខិតខំបិទផ្ចិតចំណុចទំនប់បាក់នេះដើម្បីបញ្ជាហានិភ័យគ្រោះថ្នាក់ផ្សេងៗជាយថាហេតុចំពោះបងប្អូនប្រជាពលរដ្ឋដែលកំពុងរស់នៅចំពីមុខទឹកនៃទីតាំងដែលឡែកយោងតាមសេចក្តីរាយការណ៍បឋមរបស់ក្រុមការងារ SBM News ដែលបានចុះទៅធ្វើសេចក្តីរាយការណ៍ផ្ទាល់នៅទីតាំងខាងលើនាព្រឹកថ្ងៃប្រហ័សទី28ខែតុលាឆ្នាំ2021នេះបានឲ្យដឹងថាទឹកនៅតែបន្តជន់លិចផ្ទះប្រជាពលរដ្ឋនិងហេដ្ឋារចនាសម្ព័ន្ធជាច្រើនរបស់ខណ្ឌដង្កោខណ្ឌកំបូលនិងស្រុកកណ្ដាលស្ទឹងនៃខេត្តកណ្ដាលព្រោះតែភូមិសាស្ត្រតំបន់ទាំង3នេះជាប់ព្រំប្រទល់គ្នាដែលជាការប្រឈមនឹងការជន់លិចពីបង្ហូរទឹកស្ទឹងព្រៃថ្នោតដែលកំពុងជន់ឡើងខ្លាំងពីការហូរធ្លាក់ចុះមកពីភាគខាងលើគឺខេត្តកំពង់ស្ពឺនោះបើភ្លៀងនៅតែបន្តធ្លាក់ស្ថានភាពចំនួនទឹកភ្លៀងនៅខណ្ឌដង្កោអាចនឹងពង្រីកវិសាលភាពកាន់តែធំទៅកាន់បណ្ដាខណ្ឌដីទៀតមិនខានដូច្នេះសូមប្រជាពលរដ្ឋរស់នៅក្បែរនោះសូមមានការប្រុងប្រយ័ត្នខ្ពស់និងបន្តតាមដានកម្ពស់ទឹកដើម្បីបញ្ជាហានិភ័យដែលអាចកើតមានឡើងជាយថាហេតុ។